ហើយនេះចុះមកលេងជ្រោះឃើញថាទឹកហូរល្អមែនទែនហើយស្ងប់ស្ងាត់ចុះមកតែម្នាក់ឯងទេទឹកហូរល្អណាស់ហ្នឹងចូលទឹកហូរអរមែនទែនដល់លេងជ្រោះមួយគ្នាតាយ៉ាល្អហើយនេះគឺដើមឈើនៅតាមជ្រោះមកធ្លាក់មកតាមមកជ្រោះហ្នឹងទៅទៅល្អមែនទេហើយស្ដាប់សំឡេងជ្រោះទឹកធ្លាក់មកលុះទៅជ្រោះណាថ្ងៃចាំងមកទៀតហើយដើរទៅទាំងអស់គ្នាជាល្មមជ្រោះអូយ៉ាដាណាអាមេរិកដាលេងទឹកជ្រោះហើយមើលឃើញថាចាំងថ្ងៃមកវាធម្មជាតិល្អមែនទែនដល់ដើមឈើខ្ពស់ខ្ពស់ហ្នឹងនេះវាចាំងមកពីទឹកជ្រោះហ្នឹងផ្លេកផ្លេកល្អណាតដំណើរទៅទៀតអូបាក់បារះប្រោះខ្មោនេះសំប៉ែតល្អណាស់បងខ្មោព្រោះញោមវាចាស់ហើយអត់មានកម្លាំងទៅជួយខ្មោល្អល្អខ្ញុំអាចយកទៅដាក់វាវាយៗកំសាន្តលេងអឺគួយស្ដាប់ទឹកជ្រោះនេះតិចទេនឹងចូលចិត្តចង់មកជ្រោះមកឯងគឺអឺនៅនេះអីញ៉ាំទៅលេងដាក់ទឹកជ្រោះវាកំពុងឃ្លានហើយទឹកជំធ្លាក់មកច្រើនណាស់
បាយរីករាយមួយខ្ញុំគឺថាយើងពីរនាក់តែម្ដងនឹងមិនជាអត់សុខទេណាបានបងប្អូន YouTube មកជួយកម្ដរដែរមិនមកម្នាក់ឯងទេគឺមកជាមួយបងប្អូន YouTube អើយអរគុណច្រើនបានជួយគាំទ្រមកទៅណាគឺថាទៅជាមួយគ្នាអញ្ចឹងហើយបងប្អូនបានបងប្អូនគាំទ្រអត់សុខយ៉ាងណាទេអត់សុខមែនទេណាហើយជាតែថតដើរចែកបងប្អូនទាំងអស់គ្នាមើលទៅណាតែចែកទៅខ្ញុំជាអ្នកដើម្បីទៅទាញយកនៅទស្សនីយភាពពីខ្សែវីដេអូផ្សេងៗហ្នឹងក៏សប្បាយចិត្តណាស់នោះនរមានបងប្អូនគាំទ្រក៏ចេះតែដើរទៅថតឲ្យមើលទៀតទៅហើយថ្ងៃនេះទឹកស្មើល្អហើយនេះសិតតែដុំថ្មថ្មវារៀបតែម្ដងហើយនៅខាងក្រោយខ្ញុំនោះមានដូចកៅអីអញ្ចឹងយើងអាចអង្គុយបានទឹកជ្រោះនេះទឹកជ្រោះមកនេះយើងអាចងូតបានទៀតត្រឹមតែយើងមកលេងណាយើងអាចងូតបានហើយក៏អត់ឆ្ងាយពីផ្ទះដែរដល់ភ្លុងភ្លុងមួយខ្ញុំដែរដើមឈើនេះទឹកវាច្រោះវាច្រោះឬគង់តែដួលទេមើលប៉ុន្តែដើមនេះពុះណាមានដើមធំធំជាងនឹងទៀតហ្នឹងពុះអូនចង់មកលេងហ៎ស្ទះខ្ញុំសំសំពេលហ្នឹងអត់ចំណាយពេលច្រើនទេបើបងប្អូនចូលចិត្តធម្មជាតិបើមិនចូលចិត្តទេហ្នឹងទីក្រុងក៏នៅជិតដែរទៅដើមឈើនេះវាចាក់ឫសទៅវិចរវៀនវាកាន់តែជ្រោះធំឡើងធំឡើងទៅមើលថ្មក្បូរក្បាច់រចនាក្បូរថ្មដូចខ្ញុំនិយាយបាក់ប្រាប់ចឹងខ្ញុំវាអត់មានកម្លាំងវាចាស់ហើយហើយបើយើងទៅជួញថ្មរបស់នេះទៅក៏ដាក់ក្នុងលឿអស់មែនទេខ្ញុំនឹងជៀមទៅមើលចំណេះទៅចឹងព្រះនេះខ្ញុំអត់ចង់លក់ទេព្រោះវាបើពេញពេញមានធម្មជាតិអញ្ចឹងណាណាខ្ញុំធម្មជាតិអញ្ចឹងណាល្អខ្ញុំចូលចិត្តធម្មជាតិគឺអត់មានធម្មជាតិអញ្ចឹងដូចអត់ចូលចិត្តហើយក៏វានៅជិតផ្ទះទៀតលាក់មកជួយជួយទៅកាលណាល្អមើលលាក់មើលអ
ឡូវទឹករៀងធំបន្តិចណាធ្លាក់មកធ្លាក់មកខ្ជួលខ្ជួលល្អណាគួយស្ដាប់បន្តិចទៅមានសោកអង្គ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 ហ្នឹងហើយយើងទៅមើលចិត្តតិចមើលសុខក្អុងក្អុងព្រោះហ៎ខ្ញុំនិយាយធ្លាក់ធ្លាក់មកព្រោះហេបងប្អូនអស់គ្នាក្អុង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 ឡើងហើយបងប្អូនអស់គ្នារីករាយជាមួយខ្ញុំចុះមកជ្រោះតែម្នាក់ឯងនៅហើយក៏បានបងប្អូនទាំងអស់គ្នាមកជាមួយដែរគីឡូសុខអ៊ំក្អុងល្អណាស់ហើយសប្បាយចិត្តណាស់ចុះណាស់ដាក់ធម្មជាតិវាបញ្ចេញសម្លេងមកអ៊ំក្អុងអូខេចឹងអរគុណច្រើនហើយនឹងជួបបងប្អូនទាំងអស់គ្នានៅតាមវីដេអូជាបន្តបន្តទៀតអរគុណច្រើនមែនតើបាយបាយ